នៅថ្ងៃចុងក្រោយនៃដំណើរទស្សនកិច្ចរយៈពេល2ថ្ងៃនៅកម្ពុជាលោកប្រយុទ្ធច័ន្ទអូចាបានចំណាយពេល10នាទីដើម្បីអញ្ជើញទៅគោរពវិញ្ញាណក្ខន្ធនិងដាក់កម្រងផ្កានៅឯវិមានឯករាជ្យនៅប្រមាណជាម៉ោង 9:30 នាទីព្រឹកថ្ងៃទី31ខែតុលាហើយនៅប្រមាណជាម៉ោង 9:40 នាទីនាយករដ្ឋមន្ត្រីថៃរូបនេះក៏បានបន្តដំណើរទៅគោរពព្រះវិញ្ញាណក្ខន្ធនិងព្រះបរមរូបព្រះបរមរតនកោដ្ឋដែលស្ថិតនៅប៉ែកខាងកើតនៃវិមានឯករាជ្យថែមទៀតមិនតែប៉ុណ្ណោះប្រមុខរដ្ឋាភិបាលថៃដែលជាអតីតមេដឹកនាំយោធារូបនេះក៏បានអញ្ជើញទៅទស្សនាសារមន្ទីរជាតិដែលស្ថិតនៅប៉ែកខាងជើងនៃព្រះបរមរាជវាំងមុនពេលលោកបានធ្វើដំណើរទៅជួបជាមួយមន្ត្រីស្ថានទូតថៃប្រចាំនៅកម្ពុជាលោកប្រយុទ្ធច័ន្ទអូចាបានបញ្ចប់ដំណើរទស្សនកិច្ចរយៈពេល2ថ្ងៃនៅកម្ពុជានៅរសៀលថ្ងៃទី31ខែតុលានេះបន្ទាប់ពីលោកបានដាក់ជើងជាន់លើដីកម្ពុជាជាលើកដំបូងកាលពីរសៀលថ្ងៃប្រហ័សទី30ខែតុលាលោកប្រយុទ្ធច័ន្ទអូចាបានចាត់ទុកថានេះគឺជាដំណើរទស្សនកិច្ចជាប្រវត្តិសាស្ត្រមួយរបស់លោកនៅកម្ពុជានិងបានជួបជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលលោកបានចាត់ទុកថាគឺជាអ្នកនយោបាយជើងចាស់ប៉ុន្តែសម្រាប់អ្នកតាមដានព្រឹត្តិការណ៍នយោបាយនៅកម្ពុជាបានមើលឃើញថាដំណើរទស្សនកិច្ចនេះហាក់ទទួលបានលទ្ធផលតិចតួចប៉ុណ្ណោះលោកឡាវម៉ុងហៃអ្នកវិភាគព្រឹត្តិការណ៍នយោបាយកម្ពុជាបានថ្លែងថាដំណើរទស្សនកិច្ចរបស់អតីតមេដឹកនាំយោធាថៃរូបនេះបានផ្ដោតជាសំខាន់តែទៅលើបញ្ហាសេដ្ឋកិច្ចនិងកិច្ចសហប្រតិបត្តិការនៅតាមព្រំដែនប៉ុណ្ណោះក៏ប៉ុន្តែបញ្ហាការអនុវត្តសាលដីការបស់តុលាការយុត្តិធម៌អន្តរជាតិទីក្រុងឡាអេស្ដីអំពីប្រាសាទព្រះវិហារនិងការបែងចែកតំបន់ត្រួតស៊ីគ្នានៅព្រំដែនសមុទ្រដែលជាបញ្ហាសំខាន់នោះមិនត្រូវបានលើកឡើងនោះទេសូមបញ្ជាក់ថានៅក្នុងដំណើរទស្សនកិច្ចរយៈពេល2ថ្ងៃនៅកម្ពុជាលោកប្រយុទ្ធច័ន្ទអូចាក៏បានចូលក្រាបបង្គំគាល់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីនិងបានជួបពិភាក្សាជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅឯវិមានសន្តិភាពនិងបានធ្វើជាអធិបតីនៅក្នុងពិធីចុះហត្ថលេខាលើកិច្ចព្រមព្រៀងចំនួន3ស្ដីអំពីកិច្ចសហប្រតិបត្តិការលើវិស័យទេសចរកិច្ចសហប្រតិបត្តិការទ្វេភាគីលើការលុបបំបាត់ការជួញដូរមនុស្សនិងការពារជនរងគ្រោះពីការជួញដូរនិងកិច្ចព្រមព្រៀងស្ដីពីការតភ្ជាប់ផ្លូវដែកដែលតភ្ជាប់ពីខេត្តអរញ្ញប្រទេសថៃមកកាន់ក្រុងប៉ោយប៉ែតនិងឆ្ពោះមកកាន់រាជធានីភ្នំពេញផងដែរក្រៅពីនោះភាគីទាំងពីរក៏បានលើកឡើងផងដែរពីបញ្ហាពលករខ្មែរខុសច្បាប់បញ្ហាពលរដ្ឋខ្មែរឆ្លងដែនទៅកាប់ឈើនៅក្នុងប្រទេសថៃនិងការបើកច្រកព្រំដែនថ្មីចំនួន4នៅខេត្តព្រះវិហារពោធិ៍សាត់បាត់ដំបងនិងខេត្តឧត្តរមានជ័យជាដើម